ដ្ឋានមិនមែនតិចតួចនោះទេយើងសួរឯងដីឯងមិនបានទៅជាខ្មៅអញ្ចឹងដឹងតែពួកឧស្សាហ៍នៅដែកជប់រស់គ្មានន័យហូបចុកគ្មានគិតគូរដាក់វិន័យខ្លួនឯងសោះក៏ធ្វើមិនកើតចង់ធ្វើទេវតាស្អីទៅ ឯខ្មៅតាំងពីកណ្ដាលចឹង មុខ សោះ មិនចឹងហើយយល់យកកញ្ចក់ឆ្លប់ខ្លួនឯងមើលមុខបត់ដូចឈួតលីយើងលឹកលគុណសិស្សរបស់យើងយើងនឹងបង្រៀនឲ្យកែរូបកាយថ្មី ឯងមិនបានដែរមុខរបស់យើងតែឯងកែបានអីទេជួយបង្រៀនយើងផង បាទតាមរូបគ្រូមករូបគ្រូមែនស្ដាប់ណាអាឡិនមើលតែឯងក៏មានមហិច្ឆតាធំយើងទទួលធ្វើកូនសិស្សចូល ល្អណាស់លោកគ្រូ អូមហាត់ជាមួយនឹងសិស្សច្បងទៅអាហាត់សិលនឹងហើយ យុទ្ធសាស្ត្រចាំបាច់បង្រៀនបង្ហាត់កែមុខមក តបដាហាត់សិលនឹងរៀនចប់រៀនកែមុខកុំដងដៃពេក ឥឡូវបង្រៀនឬអត់ អើយើងលេងជាគ្រូជាសិស្សនឹងគ្នាហើយទុកក៏ឯងធ្វើឯតាដល់ស្លាប់ទៅ ស្លាប់ស្លាប់មិនគ្រូមិនថារកវត្ថុដៃអស់ហើយអើ ឯងចង់ធ្វើស្អីចង់វាយមួយស្មើ បីឆ្នាំគ្រប់ប្រាស់ អាឡិនមកពីប្រឡោះណាទៅប្រឡោះនឹងវិញទៅក៏មករំខានយើងបង្រៀនគាត់យើងមិនទាន់ក្តៅដល់ សុំទោស។